រឿងនេះឈ្មោះថាមតកៈផាត់ណាដែលឮមតកៈមតកៈផាត់ដែរណាបនខ្មោចណាអាចារ្យវេមតកៈផាត់តាំងអីយ៉ាងទៅវេថាគេធ្វើបននឹងផាត់នឹងដើម្បីស្អីយើងដឹងទេធ្វើបនដើម្បីឲ្យទេវសាលដល់អ្នកស្លាប់អានេះតើឬនឹងវាយ៉ាងម៉េចក្នុងការនោះព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនព្រះអង្គទ្រង់ប្រពន្ធចំពោះមតកៈផាត់នឹងឯងមតកៈព្រះអង្គសម្ដែងថាក្នុងការនោះមនុស្សទាំងឡាយនាំគ្នាសម្លាប់ប្រពេនាំគ្នាសម្លាប់ប្រពេវោបានមកសម័យឥឡូវមានគេសម្លាប់បូជាយ៉ាងចឹងដែរមានណាមានចាណាញោមនៅប្រទេសផ្សេងផ្សេងដូចថ្ងៃមុននោះនៅប្រទេសនេប៉ាល់នោះមកកាប់រាប់ម៉ឺនរាប់សែនក្បាលកាប់ចោលមកវិលគេនឹងកាប់ធ្វើអញ្ចឹងទៅដើម្បីអស់ចង្រៃមានអីមិនជួយដីខ្ទេចងប់ចេះតិចញោមហើយគេនាំគ្នាសម្រាប់ប្រពេដើម្បីធ្វើមតកៈផតទៅទិសដល់ញាតិទាំងឡាយដែលបានស្លាប់ទៅហើយពេលខោទាំងឡាយឃើញមនុស្សទាំងនោះធ្វើយ៉ាងនោះក៏បានទៅក្រាបទូលសួរចំពោះព្រះសាស្តាថាបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវនេះមនុស្សទាំងឡាយនឹងគេធ្វើសត្វមានជីវិតជាច្រើនឲ្យដល់នៅការអស់ទៅសម្លាប់សត្វហើយឲ្យឈ្មោះថាមតកៈផតតែសេចក្តីចម្រើននឹងក្នុងមតកៈផតនឹងមានដែរឬទេព្រះអង្គក្នុងការសម្លាប់សត្វនឹងបានព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយឈ្មោះថាសេចក្តីចម្រើនណាមួយក្នុងបាណាដិបាតដែលជន់ទាំងនេះធ្វើដោយការគិតថាពួកយើងនឹងឲ្យមតកៈផុតដូច្នេះរមែងមិនមានទេអត់មានទេសម្រាប់ការសម្លាប់សត្វហើយធ្វើដើម្បីឧទ្ទិសដល់ពួកញាតិគឺមិនមានទេក្នុងការមុនបណ្ឌិតទាំងឡាយអង្គុយក្នុងអាកាសសំដែងធរព្រះអង្គដែរពីរឿងព្រះអង្គដែរកាលនៅជាទេវតាព្រះអង្គសំដែងធរពោលអំពីទោសក្នុងការធ្វើបាណាតិបាតនេះធ្វើឲ្យពពួកជនក្នុងចម្ពូទ្វីបទាំងមូលនឹងលះបង់នូវកម្មអាក្រក់ទាំងនោះពីមុននឹងធ្លាប់សំដែងធ្វើឲ្យមនុស្សលើចម្ពូទ្វីបនឹងអត់សម្លាប់សត្វតែតែឥឡូវនេះកម្មនោះត្រឡប់ជាកើតឡើងសារជាថ្មីហើយវាស្ងប់រងាប់ក្នុងកម្មនោះមែនប៉ុន្តែឥឡូវនេះវាកើតម្ដងទៀតហើយនិស័យយំនិស័យនឹងវាទន្លាប់មកអញ្ចឹងព្រោះសត្វទាំងឡាយនោះជាអ្នកនៅក្នុងសង្ខេបនៃភពនៅក្នុងភពនេះឯងបិទបាំងដោយអំណាចនៃភពព្រះអង្គក៏ទ្រង់នាំអតីតនិទានមកសម្ដែងថាក្នុងអតីតកាលព្រះបាទព្រហ្មទត្តសោយរាជ្យសម្បត្តិនៅក្នុងក្រុងពារាណសីក្នុងកាលនោះមានអាចារ្យតិសាបាមកអាចារ្យនឹងគេមានកូនសិស្សច្រើនជាអ្នកសម្រេចនៅត្រៃវេទចេះដឹងនៅត្រៃវេទគម្ពីរព្រាហ្មណ៍ក៏គិតថានឹងធ្វើនៅមតកៈផតនៅមតកៈផតក៏បានឲ្យគេចាប់ប្រពេមួយមក
សម្រាប់ប្រពែមួយមកហើយបានពូលនឹងអន្តេវាសកកូនសាណាណាអន្តេវាសកនឹងថាអ្នកទាំងឡាយពួកអ្នកចូលនាំប្រពែទៅកាន់ស្ទឹងនាំប្រពែនឹងទៅកាន់ស្ទឹងហើយយកកំរងផ្កាពាក់ត្រង់កកប្រោះព្រំហើយប្រដាប់តាក់តែងទៅឲ្យសំយោមកយកប្រពែទៅងូតទឹកងូតទឹកឲ្យស្អាតមកប្រោះព្រំដាក់កំរងផ្កាដាក់អីមកមុនងាប់ហ្នឹងណាហើយបានក្នុងការនោះអន្តេវាសកហ្នឹងក៏ទទួលពាក្យពីលោកគ្រូហើយក៏នាំប្រពែទៅកាន់ស្ទឹងតែងូតទឹកហើយប្រដាប់តាក់តែងហើយក៏ចងទុកនៅក្បែរឆ្នេរស្ទឹងហ្នឹងឯងប្រពែនោះឃើញកម្មចាស់របស់ខ្លួនក៏មានសេចក្តីសោមនស្សនឹកឃើញកម្មរបស់ខ្លួនឯងនឹកឃើញគេមកសម្លាប់អញឯនឹងវាទៅជាសុបាយចិត្តសោមនស្សថាអេវរូបានាមៈទុក្ខាអច្ចមុច្ចសាមិថាអញរួចផុតចាកទុក្ខដែលមានសភាពបែបនេះក្នុងថ្ងៃនេះហើយតែគេកាត់កកណាក្នុងថ្ងៃនឹងគឺអញរួចខ្លួនហើយហើយក៏សោយទៅដូចជាគេលេងល្បែងវាយវាយឆ្នាំងដីបែកហើយគេសាយអញ្ចឹងគេសោយអញ្ចឹងណាចងភ្នែកហើយយើងវាយក្អមហ្មងវាយបែកទៅសោយសបាយយ៉ាងណាប្រពែនឹងមានអារម្មណ៍ថាថ្ងៃនឹងគេសម្លាប់អញសបាយអញសបាយចិត្តហើយអញ្ចឹងអត់មានភ័យតក់ស្លុតអីទេណាហើយទៅជាមានការគិតទៀតថាព្រៀមនេះសម្លាប់អញហើយនឹងសោយទុកដោយតែអញធ្លាប់សោយហើយដូចគ្នាអញ្ចឹងណាព្រៀមនឹងសម្លាប់អញជាមើលគាត់សោយទុកវិញម្ដងហើយឥឡូវនឹងអញរួចខ្លួនហើយក៏កើតចិត្តអាណិតចំពោះព្រៀមក៏យំដោយសំឡេងខ្លាំងពពែចេះយំម៉ែម៉ែទៀតអញ្ចឹងទៅក្នុងការនោះមាណពដែលជាកូនសិស្សក៏សួរពពែឯណែពពែសំឡាញ់ហេតុអីក៏អ្នកឯងយំផងសោយផងអញ្ចឹងយំក៏ឮសោយក៏ឮហ្មងអញ្ចឹងអញ្ចឹងទៅបានសួរថាអ្នកឯងសោយព្រោះអីហើយយំព្រោះអីប្រាប់យើងមកពពែថាទេអ្នកទាំងឡាយកុំសួរនៅខ្ញុំនៅសំណួរនឹងក្នុងទីនេះអីចាំសួរពេលដែលអាចារ្យរបស់អ្នកឯងមកទៅសំសួរចេះនិយាយភាសាមនុស្សប្រាវដាក់ទៅវិញបានមានដប់ទាំងអស់នោះក៏នាំពពែហ្នឹងទៅហើយក៏ប្រាប់រឿងហ្នឹងទៅដល់អាចារ្យលោកអាចារ្យអើយពពែហ្នឹងសោចផងយំផងហើយខ្ញុំឆ្ងល់មិនបានអ៊ីចឹងតែថាចាំលោកអាចារ្យមកចាំជួបលោកអាចារ្យបានគេឆ្លើយចឹងអាចារ្យហ្នឹងក៏បានស្ដាប់ពាក្យមនុស្សហើយក៏សួរហៅពពែហ្នឹងមកចុះសួរណែពពែហេតុអីទើបអ្នកឯងសោចហើយព្រោះហេតុអ្វីបានជាអ្នកឯងយំប្រាប់យើងមកយើងសួរហើយបានពពែហ្នឹងនិយាយថាពីមុនហ្នឹងណាណែព្រៀមយើងនិយាយអ្វីទោះបីលោកសម្លាប់ខ្ញុំក្តីមិនសម្លាប់ក្តីថ្ងៃហ្នឹងខ្ញុំនឹកឃើញថា
ខ្ញុំអស់កាមហើយខ្ញុំអស់កាមហើយដោយសារតែប្រពេលនោះដឹងនឹកនឹកឃើញរឿងពីមុនមកបានថាបើពិតព្រាមក្នុងកាមុនខ្ញុំជាព្រាមជាអ្នកស្វាត់ជ័យមុនដូចជាលោកឯងហ្នឹងដែរពីមុនខ្ញុំចឹងដូចអាចារ្យឯងចឹងខ្ញុំគិតថានឹងឲ្យមតកៈផាត់ក៏បានសម្រាប់ប្រពេមកក្បាលទេសម្រាប់ប្រពេមួយហ្នឹងដើម្បីឲ្យគេធ្វើមតកៈផាត់ព្រោះខ្ញុំសម្រាប់ប្រពេមួយហ្នឹងណាខ្ញុំបានដល់នៅការស្លាប់បើគិតពីមុនមកមកទល់ឥឡូវនេះត្រូវបានគេកាត់ក្បាលហ្នឹងបាន499ដងណាចាំជាតិមកញាតិញោមតាំងពីកើតជាប្រពេកើតស្លាប់ជាប្រពេហើយកើតជាប្រពេទៀតស្លាប់ហើយកើតស្លាប់ហើយកើតហើយត្រូវគេកាត់ក្បាលប្រភេទអញ្ចឹង499ដងហើយនៅម្ដងទៀតនៅម្ដងទៀតទេចិត្តរួចខ្លួនហើយអញ្ចឹងអអត់ប្រពេអវាយចិត្តតែអញរួចខ្លួនហើយឈប់កើតជាប្រពេឲ្យគេកាត់កកទៀតហើយនេះចឹងបានថាអត្តភាពទី500របស់ខ្ញុំគឺជាអត្តភាពទីបំផុតខ្ញុំកើតសេចក្តីសោមនស្សថាថ្ងៃនេះអាត្មាអញនឹងរួចផុតចាកទុកដែលមានសភាពបែបនេះដែលហេតុនេះហើយចឹងបានជាខ្ញុំសោយប៉ុន្តែខ្ញុំយំព្រោះអណិតលោកដែលគិតថាការពីមុនខ្ញុំសម្លាប់ទៅពេលមួយសោយទុកគឺត្រូវគេកាត់ក្បាល500ជាតិទើបផុតក្នុងថ្ងៃនេះព្រាមសម្រាប់អាត្មាអញហើយនឹងទទួលទុកគឺត្រូវគេកាត់ក្បាលវិញ500ជាតិដោយអញដែរប្រាប់ព្រាមចឹងបានព្រាមនឹងគាត់ថាគាត់ភ្ញាក់ខ្លួនមកអូលេងចឹងហ្មងកាប់ក្បាលគេថ្ងៃក្រោយគេកាត់វិញញោមយល់ដែរហ្នឹងធ្លាប់លួចបោះគេជាតិហ្នឹងគេលួចវិញប្រមាណដងឯបាត់ស្បែកជើងចាំនៅច្រើនទៀតឬក៏ចិត្តអស់មកមិនដឹងទេគេជេរយើងម្ដងត្រូវបានគេជេរវិញប្រមាណដងយ៉ាងតិច500ដងអញ្ចឹងគេជេរប្រមាណដងឯយើងណាឲ្យគេជេរឆាប់អស់មកឆាប់ធូរឲ្យវានៅច្រើនទៀតអញ្ចឹងណាណែអាហ្នឹងអោទៅវិញបានគេជេរយើងបានគេស្ដីឲ្យគេអូអញចិត្តអស់អញ្ចឹងគិតអញ្ចឹងឲ្យឆាប់អស់ទៅព្រោះនៅឃើញតែយើងវាធ្លាប់ធ្វើអញ្ចឹងបើយើងមិនធ្លាប់ធ្វើអញ្ចឹងគេធ្វើតែយើងកើតអត់អត់ទេមែនថាធរចម្រើនអញ្ចឹងណាបានក្នុងការនោះព្រាបនឹងក៏ថាតែពេលអើយអ្នកឯងកុំខ្លាចអីខ្ញុំមិនសម្លាប់តែឯងខ្ញុំអត់ស្លាប់ទេកុំភ័យរួចខ្លួនអត់តែពេលថាណែព្រាមលោកនិយាយអ្វីក៏និយាយទៅចោះលោកសម្លាប់ខ្ញុំក្តីមិនសម្លាប់ខ្ញុំក្តីខ្ញុំមិនដឹងទេក៏ប៉ុន្តែថ្ងៃហ្នឹងខ្ញុំងាប់ហើយបាក់ខ្លួនឯងហ្មងដឹងតែថ្ងៃហ្នឹងគឺដល់ថ្ងៃហើយត្រូវដាច់ក្បាលថ្ងៃហ្នឹងឯងថាទេអត់ទេប្រពេកុំខ្លាចខ្ញុំនឹងរក្សាការពៀនអ្នកឯងអត់ឲ្យណាមកប៉ះទេចឹងទៅប្រពេថានេព្រាមការរក្សារបស់លោកមានប្រមាណតិចណាស់
ហីតែចាំមិនយើងដាក់កម្លាំងការពារនែឯងណាប៉ុន្តែចំណែកបាបវិញមានកម្លាំងខ្លាំងចោះច្រើនមហិមាមានណាទប់ទល់មួយកម្លាំងបាបបានណាហើយញាតិញោមព្រះរាជាអាចទប់ទល់ជាមួយនឹងកម្លាំងបាបបានណាអត់ទេមានទ័ពច្រើនបណ្ណាការពារបណ្ណាក៏ដោយបាបបាបនឹងមកហើយតទល់ឈ្នះអត់អត់ទេអញ្ចឹងបានយថាព្រាមឯងរក្សាខ្ញុំនឹងមានកម្លាំងតិចណាស់ប៉ុន្តែបាបនោះមានកម្លាំងដ៏ច្រើនមហិមាណាមកខ្លាំងអញ្ចឹងបានយត់យោមថាគួរឲ្យញញើតបាបណាណាតែវាមកហើយមិនបាច់ទប់ទេមិនដឹងទៅលោសូចទឹកហ្នឹងបានដកឈ្នះទេយោមហើយកម្លាំងបាបមានមួយនោះយោសក់មិនល្អនឹកឃើញថាចង្រៃហើយតែឃើញថាវាគ្រោះគ្រោះធំនាំទៅស្រោចទឹកស្រោចទឹកហើយចេញមកតែបាញ់បដាអត់ការពារបានទេបានទេតែបាបនឹងមកហើយគឺកុំទប់ជាមួយវាគឺមិនឈ្នះវាទេបាបនឹងអញ្ចឹងបានជាប្រពែហ្នឹងម្ដាយអញ្ចឹងថាលោកមិនអាចការពារខ្ញុំបានទេព្រោះកម្លាំងកម្មនឹងខ្លាំងណាស់ព្រៀនមិនអស់ចិត្តទេឲ្យគេលែងពពែនឹងហើយក៏បានពោលថាយើងនឹងមិនឲ្យនរណាម្នាក់សម្លាប់អ្នកបានឡើយអញ្ចឹងព្រៀននាំពួកកូនសោះក្នុងអដើរការពារពពែចាំមើលវាងាប់អត់ថ្ងៃហ្នឹងណាការពារអានឹងឲ្យពពែគាត់ឲ្យគេលែងទៅក៏ដើរបរិភោគចំណីប្រំនឹងកថានឹងបរិភោគស្លឹកឈើនៅនឹងក្បែរក្បែរជើងភ្នំវាមានល្បាក់ថ្មយល្បាក់ថ្មមកជាងភ្នំតែឃើញជាងភ្នំអត់ណាអញ្ចឹងទៅវាទៅបរិភោគចំណីនៅនឹងក្បែរនឹងឯងឬស្រាប់តែងើយកកប្រឹងតែទៅបរិភោគស្លឹកឈើណាមិនទេបាញ់មកបណ្ដាមិនបាញ់ទៅពេលបាញ់ថ្មបាញ់ឆាំងយើងទៅនុករបេះថ្មមកដោយកបិតមកកាប់កកអញ្ចឹងដាច់ដដែលឥឡូវជឿណាពេលរងងល់ហ្នឹងឯងខ្ញុំគេចាត់ផុតទេអញ្ចឹងយើងកុំគិតថាបើកុំទៅស៊ីទៅនឹងវាងាប់ទេអាហ្នឹងយើងថាហ្នឹងអង្ការទៅស៊ីក្រោមដើមឈើបាក់ដើមឈើមកងាប់ដដែលហ្នឹងអានេះរឿងគិតអត់ផុតទេកុំគិតថាទៅទីណាក្នុងលើមេក្នុងទឹកយើងថាទៅលេងឥណ្ឌាខ្លាចងាប់ថានៅនឹងងាប់តាដល់ណាយងាប់អានេះទៅណាក៏ដោយមិនថាទីណាឲ្យទៅដល់ពេលគឺដល់ហើយអញ្ចឹងដូចពេលហ្នឹងគេថាអញ្ចឹងអញ្ចឹងទៅក៏ងាប់តាបាញ់ទៅបានមហាជននឹងមកប្រជុំគ្នាកើតសេចក្តីសង្វេគតស្លុតអោណោកម្មនឹងខ្លាំងក្លាណាស់បានក្នុងការនោះព្រះពោធិសត្វកើតជារុក្ខទេវតាជារុក្ខទេវតាក្នុងការនោះណាបានចេញមកកំពុងតែឃើញមនុស្សកំពុងតែជុំគ្នាអញ្ចឹងក៏អង្គុយលើមេទេវតានឹងគួយបែមភ្នែនលើអាកាសដោយទេវានុភាពក៏បានពោលនៅផលរបស់បាបហើយឲ្យមហាជននឹងកំឲ្យធ្វើបាបឲ្យសោះញាតិញោមបើឃើញសភាពបែបអញ្ចឹងតាន់ក្នុងការនោះមានគិតធ្វើបាបទៀតទេអត់ទេបាយតកាណោះទៀតលើក៏អត់ធ្វើដែរ
តែសម្រាប់សัตว์អីទៀតមើលទៅឈប់ហើយណាយើងណាតែថ្ងៃបានក្នុងការនោះព្រះពុទ្ធិសាស្ត្រក៏បានសម្ដែងថាបើពួកសัตว์ក៏បីដឹងយ៉ាងនេះថាណាក៏បីដឹងយ៉ាងនេះថាការកើតដីជាតិរមែងនាំមកនៅសេចក្តីទុក្ខសัตว์មិនត្រូវសម្រាប់សัตว์ទេព្រោះថាបកគលអ្នកសម្រាប់សัตว์រមែងសោយសោកមិនចឹងណាអ្នកសម្លាប់នៅសត្វនឹងរមែងនៅសោយសោករមែងនៅទទួលនៅសេចក្តីទុក្ខលំបាកណាការដែលដឹងថាកើតមកនឹងរមែងជាទុក្ខរាល់ថ្ងៃនឹងអាស្រ័យនឹងរូបអាស្រ័យនឹងបញ្ញាខណ្ឌនឹងជាទុក្ខអត់តើសេចក្តីទុក្ខនឹងវាកើតនៅបញ្ញាខណ្ឌឬកើតនៅឯណាផ្សេងនៅបញ្ញាខណ្ឌបើដឹងថាកើតមកជាទុក្ខមិនគួរសម្លាប់សត្វទេព្រោះបុគ្គលអ្នកសម្លាប់រមែងសោកសាប់សាយរមែងដល់នៅសេចក្តីទុក្ខអ្នកដែលយំលំបាកទឹកភ្នែកហ្នឹងអានឹងមកអំពីរឿងបាបហ្នឹងឯងហើយវាកើតឡើងចំពោះបញ្ញាខណ្ឌហ្នឹងហ្នឹងចឹងទៅបានព្រះពុទ្ធសាសនាសំដែងចឹងថាកថាពញ្ញុលអំពីសត្វទាំងឡាយដែលសម្លាប់សត្វនឹងរមែងសោយសោកក្នុងអបាយភូមិដោយការសម្លាប់ដោយបណ្ដាប្រយោគទាំង6ប្រយោគណាមួយសម្រាប់ដែលខ្លួនឯងប្រើគេក្តីឬក៏ចិច្ចរណ្ដៅក្តីសម្រាប់ដោយប្រការផ្សេងផ្សេងរមែងទៅកាន់អបាយភូមិមាននរកទាំង8ឧសតិនរក16រណ្ដៅឬក៏កើតនៅក្នុងកំណើតបេតវិស័យឬក្នុងកំណើតអសូរកាយណាត្រូវដល់នៅសេចក្តីទុក្ខអកាលដែលយូរម្យ៉ាងទៀតការដែលបុគ្គលបានដឹងយ៉ាងនេះហើយក៏ជាអ្នកមានប្រកដីក៏បីមិនសម្លាប់សត្វរមែងបាននៅសេចក្តីសុខការមិនសម្លាប់សត្វគឺការមិនធ្វើនៅបាណាតិបាតនឹងឯងគឺជាអ្នកមានសិលឯបុគ្គលដែលពងវែងព្រោះមោហៈការអវិជ្ជាធ្វើឲ្យជាបុគ្គលខ្វះហើយមិនឃើញនៅទុះនៃបាណាតិបាតទេអត់ឃើញទុះទេព្រះបរមសាស្តាសម្ដែងថាក្នុងការនោះព្រះពោធិសត្វក៏បានសម្ដែងលើកឡើងអំពីភ័យរបស់មនុស្សរបស់សត្វទាំងឡាយឲ្យបានស្ដាប់ក្នុងការនោះមានភ័យនៅក្នុងនរកជាដើមពពួកមហាជនក៏នាំគ្នាវាចាក់នៅបាណាតិបាតហើយព្រះពោធិសត្វហ្នឹងក៏បានឲ្យមហាជនហ្នឹងតាំងនៅក្នុងសាល5អស់ជីវិតទៅក៏ទៅតាមយថាកម្មចំណែកមហាជនដែលតាំងនៅក្នុងអវាទរបស់ព្រះពោធិសត្វនាំគ្នាធ្វើបុណ្យជាដើមក៏បានទៅកាន់ទេវលោកណែនាំតន្តៈទៅកាន់ទេវលោកទាំងអស់ដែលនាំគ្នារសាសិលក្នុងការនោះព្រះសាស្តាព្រះសម្មាសម្ពុទ្ធកាលដែលទ្រង់នាំធម្មទេសនាមកសម្ដែងហើយព្រះអង្គក៏ទ្រង់បន្តអនុសន្ធិប្រជុំជាដកថាមនីភិក្ខុទាំងឡាយសម័យនោះរុក្ខទេវតាគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណិទុក្ខាភយបត្តាចណិភយាសាកាបត្តាចតិសោកាហោទុសាបេបេបាណិណោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសោកជាសានបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជា
សាទបានសេចក្តីសោទៅអងសូមអនុមោទនា